លែងបានឃើញគាត់ហើយសូមចូលរួមរំលែកទុក្ខផងកុមារាហុងត្រូវបានទទួលមរណភាពបាទដោយសារតែបាទប្រិមត្តគឺកុមារាហុងទទួលមរណភាពបាទដោយសារតែអ្វីនោះបាទប្រិមត្តទាំងអស់គ្នាបាទសូមតាមដានអត្ថបទព័ត៌មាននេះទាំងអស់គ្នាប្រិមត្តផែជាបានស្គាល់ហើយនៅកុមារាហុងបាទគឺជាកុមារម្នាក់ដែលព្រាត់ប្រាស់ពីឪពុកម្ដាយដោយដែលប្រិមិត្តបានទទួលជ្រាបរួចមកហើយចំពោះកុមារាហុងដែលឃើញតែងតែមានវត្តមានរបស់គាត់នៅលើបណ្ដាញសង្គម Facebook ព្រោះតែកុមារារូបនេះមានអាយុមិនដល់10ឆ្នាំផងតែក្មេងប្រុសម្នាក់នេះអាចមានសកម្មភាពបើកម៉ូតូឬរ៉ឺម៉កក៏បានបាទក៏បានបាត់ទៅហើយតែនេះក៏បានបង្កើតជាការបាក់ដីព្រួយបារម្ភដល់ធំមួយចំពោះអនាគតកុមាររូបនេះក្រោយមកកុមារាហុងត្រូវបានអង្គការមួយបានយកប្អូនប្រហុងទៅចិញ្ចឹមបីបាច់នៅទីក្រុងភ្នំពេញនិងផ្ដល់ការសិក្សាអប់រំណែនាំនិងការហូបចុកសំរុំដូចជាក្មេងដទៃទៀតប៉ុន្តែប្អូនប្រុសបាទបងប្អូនប្រុសហុងបានមិនចេះរស់នៅទៅវិញក៏សម្រេចចិត្តបន្តជីវិតជាក្មេងអនាថាទៅមុខទៀតផងយ៉ាងណាមិញក្រោយពីស្ងាត់វត្តមានរបស់ប្អូនប្រហុងនៅលើបណ្ដាញសង្គម Facebook អស់រយៈពេលបាទមួយរយៈរួចមកស្រាប់តែនៅថ្ងៃទី11ខែមិថុនាឆ្នាំ2021យើងក៏ទទួលបានដំណឹងដ៏សោកសៅមួយគឺប្អូនប្រហុងទទួលមរណភាពហើយដោយសារតែគាត់លោតចុះពីឡានយោងទៅតាមម្ចាស់គណនី Facebook បានសរសេររាយរាប់បាទឲ្យដឹងថាបាទអាហុងទៅហើយហាហាអស់កម្មហើយសង្ឃឹមថាជាតិក្រោយឯងល្អជាងជាតិនេះបាទអាប់ដេតខាប់សិនទាំងអស់គ្នាសួរថាអាហុងស្លាប់ដោយសារមូលហេតុអ្វីឬពួកម៉ាក់ប្រាប់ថាវាតោងឡានដឹកបាទម៉ាស៊ីនភ្លើងហើយក៏លូតហក់ចុះពីឡានក៏ត្រូវបានកន្ទុយក្រោយអូសបាទកាន់តែម្ដងបាទគឺបាទប្រិមិត្តបានស្គាល់ហើយនៅកុមារាហុងដែលកំពុងតែល្បីលើបណ្ដាញសង្គមរបស់ Facebook មួយរយៈមុនបាទទាំងពូកែបើកម៉ូតូលមកបាទជាពិសេសនឹងគឺជាបាទកុមារាម្នាក់ដែលធ្វើឲ្យបណ្ដាញសង្គម Facebook នោះមានទទួលការចាប់អារម្មណ៍ជាខ្លាំងផងដែរប៉ុន្តែពេលនេះប្អូនប្រុសបានទទួលបាទមរណភាពហើយបាទដោយសារតែប្អូនប្រុសបាទលោតពីលើរថយន្តបាទអញ្ចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃគណៈផងដែរខ្ញុំសូមអរគុណសូមជម្រាបលា